សួស្តីប្រិយមិត្តទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទ Kula Black ម្ដងទៀតហើយយើងឃើញហើយថាស្ថានភាព COVID នៅប្រទេសកម្ពុជាយើងស្ថិតក្នុងការប្រកាសអាសន្នហើយតាមបណ្ដាខេត្តរាជធានីមួយចំនួនក៏ត្រូវបានបិទចឹងហើយសូមអ្នកទាំងអស់គ្នាអនុវត្តវិធានការតាមការណែនាំរបស់ក្រសួងសុខាភិបាលទាំងអស់គ្នាបើសិនជាអាចយើងកុំមានការជួបជុំហើយនឹងពាក់ម៉ាស់លាងដៃជាមួយនឹងអង្ករឲ្យបានញឹកញាប់ក្រឡេកមកនិយាយរឿងយើងថ្ងៃនេះវិញក្រុមហ៊ុន OPPO ប្រចាំប្រទេសកម្ពុជាក៏បានពំនាំនៅ model ថ្មីមួយទៀតនោះគឺ OPPO A74ដំបងយើងងាកមកមើលរចនារូបរាងវាជាមុនជាមួយនឹងខ្នងខាងក្រោយរលើបរលោងនិងការរចនាមិនសូវខុសពីត្រកូល A ចំនួនមុនប៉ុន្មានដែរជាមួយនឹងកម្រាស់ 7.95 មីលីម៉ែត្រនិងទម្ងន់ 175 ក្រាមជាមួយនឹងជម្រើសពីរពណ៌ពេញនិយមគឺពណ៌ Prism Black ជាមួយនឹង Midnight Blue និងផ្នែកខាងស្ដាំមានប៊ូតុង Power ផ្នែកខាងឆ្វេងមានប៊ូតុង Volume និង slot ដាក់ SIM ដែលយើងអាចដាក់ SIM បានចំនួន2និង Memory Card បានចំនួន1ផងដែរនៅផ្នែកខាងក្រោមនៅតែមាន speaker មួយគ្រាប់រុនសាកប្រភេទ Type C មិនស្រូបសំឡេងរុនកាស Jeak 3.5 មីលីម៉ែត្រដដែលក្រឡេកមកមើលផ្ទៃខាងមុខរបស់ OPPO A74 វិញបានបំពាក់មកជាមួយនឹងបន្ទះបង្ហាញគុណភាពខ្ពស់ប្រភេទ AMOLED ជាមួយនឹងផ្ទៃលាតធំស្រណោះល្អទំហំ 6.43 អ៊ីងរំលេចដោយឡែនទម្លុះអេក្រង់មួយគ្រាប់នៅជិតគែមនៃកែងខាងឆ្វេងនិងផ្ទៃខាងលើដូចនេះវាពិតជាផ្ដល់នៅផ្ទាំងទស្សនីយភាពដ៏ភ្លឺច្បាស់ស្រឡះត្រជាក់ភ្នែកបំផុតសម្រាប់ការទស្សនាវីដេអូនិងការកម្សាន្តនានាអេក្រង់របស់វាទ្រទ្រង់ដោយកម្រិតបង្ហាញចេញ Full HD+ ទំហំ 2400 គុណនឹង1080 pixel ខនាត aspect ratio 20:9 មានផ្ទៃបង្ហាញចេញសរុប 90.8% ជាមួយនឹងកម្រិតដង់ស៊ីតេ409 ppi និងកម្រិតពន្លឺ430 nit នេះធ្វើឲ្យការប្រើប្រាស់នៅក្រោមពន្លឺថ្ងៃក្តៅខ្លាំងមិនមានការចោទជាបញ្ហាទៀតនោះទេគឺយើងអាចមើលឃើញច្បាស់ល្អជានិច្ចបន្ថែមពីនេះអេក្រង់របស់ OPPO A74 មានមុខងារការពារភ្នែកគ្រប់ស្ថានភាពគ្រប់ពេលវេលាជាមួយនឹងបច្ចេកវិទ្យា Sunlight Screen Moonlight Screen AI Smart Backlight DC Dimming ដែលជួយការពារសុខភាពភ្នែកបានកាន់តែប្រសើរជាងនេះទៅទៀតអេក្រង់របស់វាក៏ទ្រទ្រង់នៅបច្ចេកវិទ្យា Scan ក្រយៅដៃលើអេក្រង់ចំនួនថ្មី 3.0 សម្រាប់ធ្វើជាសោយ៉ាងមានសុវត្ថិភាពហើយរហ័សបំផុតត្រឹមតែ 0.3 វិនាទីប៉ុណ្ណោះបាននិយាយដល់ប្រព័ន្ធកាមេរ៉ាថតរូបវិញគឺពិតជាត្រូវចិត្តក្នុងការប្រើប្រាស់របស់ខ្ញុំបំផុតព្រោះតែ OPPO បានបំពាក់នៅប្រព័ន្ធកាមេរ៉ាដែលមានសមត្ថភាពខ្ពស់ដែលធ្វើឲ្យ smartphone មួយនេះកាន់តែមានភាពល្អឥតខ្ចោះនិងស៊ីដាច់គេទៅលើប្រព័ន្ធកាមេរ៉ាថតរូបOPPO A74 មកពាក់មកជាមួយនឹងកាមេរ៉ាមុខក្រោយចំនួន4គ្រាប់ដែលសិតតែជាប្រភេទ lens វៃឆ្លាតដែលគេហៅថា AI កាមេរ៉ាសម្រាប់កញ្ចប់ lens 3គ្រាប់ខាងក្រោយរបស់វាគឺបានប្រើប្រាស់ជាមួយនឹង lens គោលទំហំ48 pixel កម្រិត aperture 1.7 ជាមួយនឹង lens 2គ្រាប់ទៀតទំហំ2 megapixel ថតរូបបែបប្លង់កៀកនិងមួយទៀតជា lens depth sensor សម្រាប់ជំនួយទៅលើផលិតរូបភាពព្រាលផ្ទៃខាងក្រោយនិងជំនួយទៅលើបច្ចេកវិទ្យាទប់លំនឹង EIS ហើយ lens ពីរគ្រាប់នេះមានកម្រិត aperture 2.4 ដូចគ្នាទៅលើសមត្ថភាពក្នុងការផលិតសាច់រូបភាពគឺពិតជាច្បាស់ល្អគួរជាទីពេញចិត្តមែនទែនជាមួយនឹងប្រព័ន្ធកាមេរ៉ាក្រោយរបស់ OPPO A74 មិនថាថតនៅពេលថ្ងៃឬក៏ពេលយប់ឡើយគឺរាល់រូបភាពដែលផលិតចេញមកគឺច្បាស់ក្រឡែតគ្មានទាស់ចិត្តខ្ញុំនោះទេសម្រាប់មុខងារជំនួយក្នុងការថតរូបនិងថតវីដេអូនៅលើ OPPO A74 ក៏មានច្រើនហើយសុទ្ធតែជាមុខងារវៃឆ្លាតទំនើបបំផុតដូចជា Dark Color Mode បូកជាមួយនឹង AI Scan Recognition វៃឆ្លាតក្នុងការសម្គាល់ប្លង់បានរហូតដល់22ប្លង់ក្នុងស្ថានភាពផ្សេងៗគ្នានឹងធ្វើការកែសម្រួលទៅលើកម្រិតពន្លឺនិងពណ៌ដែលជួយឲ្យរូបភាពកាន់តែច្បាស់ស្អាតនិងធម្មជាតិដូចមើលឃើញនឹងភ្នែកអញ្ចឹងមុខងារ Ultra Night Mode Ultra Night Selfie អស់បញ្ហាជាមួយនឹងការថតរូបនៅពេលយប់ឬងងឹត Macro ថតនៅតែច្បាស់ល្អទោះបីនៅជិតវត្ថុត្រឹមតែ4សង់ទីម៉ែត្រ Portrait ថតរូបព្រាបផ្ទៃខាងក្រោយចំពោះសមត្ថភាពក្នុងការផ្ដិតយកសាច់វីដេអូវិញគឺថាវាធ្វើបានដល់កម្រិត1080 pixel ក្នុងល្បឿន30 frame បន្ថែមពីនេះវាក៏មានមុខងារទប់លំនឹង Ultra Steady Video ផងដែរសម្រាប់កាមេរ៉ា selfie វិញបើយើងនិយាយអំពី smartphone ដែលមានកញ្ចប់តម្លៃប្រហាក់ប្រហែលគ្នាឬលើសពីនេះបន្តិច
ខ្ញុំជឿជាក់ថាលោកអ្នកពិតជានឹងជ្រើសយក OPPO A74 ជាក់ជាមិនខានព្រោះវាផ្អែកទៅលើបន្ទះអេក្រង់គុណភាពល្អប្រព័ន្ធកាមេរ៉ាក្រោយល្អនិងជាពិសេសគឺកាមេរ៉ា selfie ដែលអ្នកប្រើប្រាស់គ្រប់គ្នាចូលចិត្តថតរូប selfie បំផុតនៅពេលកម្មវិធីផ្សេងៗឬកម្មវិធីជួបជុំគ្រួសារមិត្តភ័ក្តិនិងមនុស្សជាទីស្រឡាញ់របស់អ្នកដូចនេះកាមេរ៉ា selfie របស់ OPPO A74 ពិតជាស័ក្តិសមនិងត្រូវចិត្តលោកអ្នកជាក់ជាមិនខានជាមួយនឹង lens កាមេរ៉ា selfie ទម្លុះអេក្រង់ទំហំ16 megapixel ដែលមានកម្រិត aperture 2.4 ភ្ជាប់មកជាមួយនឹង AI Beauty 2.0 សម្រាប់ជួយទៅលើសម្រស់ផ្ទៃមុខរបស់យើងឲ្យបានល្អស្អាតផូរផង់គួរឲ្យស្រឡាញ់មិនថាថតពេលយប់ឬពេលថ្ងៃបើនិយាយអំពីកម្លាំងនិងល្បឿន OPPO A74 ប្រើប្រាស់បន្ទះ chip Snapdragon 602ទំហំ11 nanometer ដែលមានអង្គគណនា CPU ចំនួន8ខ 4ខរត់ល្បឿន 2.0 GHz និង4ខទៀតមានល្បឿន 1.8 GHz និង GPU Adreno 610 ARM ដោយ RAM 6GB ជាមួយនឹងទំហំផ្ទុក 128GB ប្រភេទ UFS 2.1 ទាំងអាចបន្ថែម memory នៅខាងក្រៅបានរហូតដល់ 256GB បន្ថែមពីនេះម៉ាស៊ីនរបស់វាក៏អាចលេងហ្គេមពេញនិយមនាពេលបច្ចុប្បន្នបានយ៉ាងរលូន Smartphone ចំនួនថ្មីនេះវាដើរដោយប្រព័ន្ធប្រតិបត្តិការ ColorOS 11.1 ដែលទ្រទ្រង់ដោយប្រព័ន្ធប្រតិបត្តិការ Android 11 ដូចនេះវាផ្ដល់នូវមុខងារប្រើប្រាស់ថ្មីៗដ៏ល្អសម្បូរបែបរីឯថាមពលថ្មទំហំ 5000 mAh បើតាមការប្រើប្រាស់របស់ខ្ញុំបានពីថ្ងៃស៊ីផុយទៅលើការនិយាយទូរស័ព្ទបានរហូតដល់ 56.5 ម៉ោងមើលវីដេអូ YouTube បាន 17.8 ម៉ោងនិងលេងហ្គេមបានជាង 10 ម៉ោងហើយវាអាចទ្រទ្រង់កម្លាំងសាកភ្លើងចូលល្បឿនលឿនជាមួយនឹងស្នាំងសាកកម្លាំង 33 វ៉ាត់តាមរយៈរុននិងខ្សែចម្លង USB-C 2.0 ភ្ជាប់មកជាមួយក្នុងប្រអប់ស្រាប់ដោយការសាកភ្លើង15នាទីទទួលបាន 30% 30នាទីទទួលបាន 54% និង72នាទីទទួលបាន 100% ពេញសរុបមកវិញភាពច្បាស់ជាមួយនឹងអេក្រង់ទម្លុះ Full HD Plus ជាប្រភេទ AMOLED ភាពខ្លាំងជាមួយនឹងទំហំថ្ម 5000 mAh ភ្ជាប់មកជាមួយកម្លាំងសាកល្បឿនលឿន 33 វ៉ាត់និងភាពលេចធ្លោជាមួយនឹងកាមេរ៉ា AI ចំនួន3គ្រាប់ 48 megapixel ជាមួយនឹងកញ្ចប់តម្លៃ$259តើអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរសូម comment នៅខាងក្រោមឲ្យខ្ញុំបានដឹងផងកុំភ្លេចចុច like share subscribe ហើយខ្ញុំនឹងជួបអ្នកនៅវីដេអូក្រោយទៀត